ចម្រើនពរញាតិញោមពីវត្តស្វាយទងស្រុកព្រៃឈរខេត្តកំពង់ចាមគណៈពេលនេះខ្ញុំប្រកាសអាត្មាភាពសូមលើកយកបាលីពុទ្ធាពិសេសមកដាក់ចែករំលែកក៏ដូចជាបង្រៀនញាតិញោមដោយសារតែបាលីនេះគឺថាមានញោមម្នាក់នៅអ្នកលឿងឈ្មោះអុយលីគាត់ចង់រៀនណាដោយសារតែគាត់ធ្លាប់បានរៀនហើយវាបាត់ភាសាទៅណាហ្នឹងហើយដល់ពេលឥឡូវគាត់ចង់រៀនឡើងវិញហើយគាត់ចេះតែសំណូមពរថាឲ្យខ្ញុំប្រកាសអាត្មាភាពហ្នឹងអឺដាក់បង្រៀនសារឡើងវិញណាហ្នឹងហើយអញ្ចឹងឥឡូវនេះខ្ញុំប្រកាសអាត្មាក៏បានរៀបចំដាក់ហើយអញ្ចឹងសូមញោមមើលចោះណាញោមរៀនចោះហ្នឹងហើយតោះឥឡូវសូមចាប់ដើមហ្មងដូច្នេះនៅក្នុងបាលីពុទ្ធាពិសេសនេះគឺយើងរៀនហើយយើងសូត្រ4ដងសូត្រទៅមក4ដងប៉ុន្តែមានឈ្មោះអ្នកដែលមកចូលរួមហ្នឹងគឺមាន4ដែរណា4ដែរខុសគ្នានេះគឺនិកកណាគឺសំដៅទៅដល់និសុបណ្ណសង្ឃាបេសំដៅទៅដល់គ្រុឌទេវកណាសំដៅដល់ទេវតាប្រាមកណាសំដៅទៅដល់ព្រំហ្នឹងហើយដូច្នេះសូមញាតិញោមអានពីលើមកតម្រងបាលីពុទ្ធាពិសេសជាយោហេពុទ្ធាសៈសិរីមតោអយ៉ាងមេរសច្ចៈបាបិមតោបរាជយោឧខោសិយងពោធិមណ្ដេបមោទិតាជាយ៉ាងតទានិកកណាមហេសិណោដូច្នេះសូមញាតិញោមអានឡើងមកវិញពីលើមកដល់កន្លែងជាយ៉ាងតទាសុបណ្ណសង្ឃាបេមហេសិណោហើយសូត្រពីលើមកទៀតមកដល់កន្លែងជាយ៉ាងតទាតិវកណាមហេសិណោសូត្រពីលើមកទៀតជាយ៉ាងតទាប្រមកណាមហេសិណោប៉ុន្តែទោះយ៉ាងណាក៏ដោយចុះនៅក្នុងបទបាលីនេះគឺយើងសូត្រលក្ខណៈសម្រែកលក្ខណៈស្រែកញាតិញោមដែលស្រែកទេអញ្ចឹងការស្រែកវាខុសពីការនិយាយណាការនិយាយគឺយើងនិយាយធម្មតាដល់តែពេលយើងស្រែកវើទៅត្មងវើហ្មងមួយទំហឹងថាមួយអស់សំឡេងមកឡើងពងកហ្នឹងគេហៅថាស្រែកណាស្រែកឲ្យខ្លាំងខ្លាំងពីព្រោះថានៅក្នុងបទបាលីនេះគឺយើងយកទៅសូត្រយកទៅស្រែកនៅពេលដែលយើងធ្វើពិធីពុទ្ធាពិសេសដែលគេហៅថាស្រែកជ័យឃោសណាដើម្បីផ្ចាញ់មាហ្នឹងហើយហើយសេចក្តីទៅនេះគឺបានន័យថាចេះឥឡូវអាត្មាសូមអានសេចក្តីនិយាយជាសម្រាយខ្មែរឲ្យស្ដាប់មកទៅមកឃ្លាទាំងអស់ហ្នឹងបានន័យថាពួកអ្នកទាំងឡាយណាពួកអ្នកទាំងឡាយមានចិត្តរីករាយហើយបានចូលមកកាន់ពោធិមណ្ឌលស្ថានហើយស្រែកថ្វាយព្រះពរជ័យដល់ព្រះពោធិសត្វដែលជាមហាឥសីថាជ័យយោព្រះពុទ្ធដ៏មានសិរីព្រះអង្គទ្រង់ឈ្នះមាហើយមានចិត្តបាបចាល់ចាញ់ព្រះអង្គហើយបន្តមកទៀតពពួកគ្រុឌក៏មកដូចគ្នាដែរដូចគ្នាសេចក្តីសម្រាយដូចគ្នាគ្រាន់តែបដូរឈ្មោះទេណាពពួកគ្រុឌទាំងឡាយដែលមានចិត្តរីករាយបានចូលមកកាន់ពោធិមណ្ឌលស្ថានហើយស្រែកថ្វាយព្រះពរជ័យដល់ព្រះពោធិសត្វដែលជាមហាឥសីថាជ័យយោហេព្រះពុទ្ធដ៏មានសិរីព្រះអង្គទ្រង់ឈ្នះមាហើយណាអញ្ចឹងទេវតាក៏មកស្រែកព្រហ្មក៏មកស្រែកតោះឥឡូវសូមញាតិញោមធ្វើការទាំងអស់គ្នាជាយោហេយ៉ាអាត្មាមិនបាច់ស្រែកខ្លាំងទេព្រោះស្រែកខ្លាំងទៅផ្អើលគេផ្អើលឯងហ្នឹងជាយោហេពុទ្ធាសៈសិរីមតោអយ៉ាងមេរសច្ចៈបាបិមតោបរាជយោឧខោសយងពោធិមណ្ដេបមោទិតាជាយ៉ាងតទានិកកណា មហេសេណូអញ្ចឹងយើងសូត្រដូចគ្នាបែបដូចគ្នាប៉ុន្តែគ្រាន់តែបញ្ចូលឈ្មោះនេះមកណាហើយដល់ទៅពេលយើងប្រែជាសម្រាយពួកអ្នកទាំងឡាយមានចិត្តរីករាយបានចូលមកកាន់ពោធិមណ្ឌលស្ថានហើយស្រែកថ្វាយព្រះពរជ័យដល់ព្រះពោធិសត្វដែលជាមហាឥសីថាជ័យយោព្រះពុទ្ធដ៏មានសេរីជ័យយោព្រះពុទ្ធដ៏មានសេរីព្រះអង្គឈ្នះមាហើយមាមានចិត្តបាបចាលចាញ់ព្រះអង្គហើយណាស្រែក4ដងប៉ុន្តែប្រសិនបើពេលវេលាប្រញាប់ពេលវេលាប្រថុចញុចញាតិញោមអាចសរុបបានចាំមើលណាជាយោហេពុទ្ធសៈសិរីមតោអយ៉ាងមេរសច្ចៈបាបិមតោបរាជាយោឧខោសេយងពោធិមណ្ដេបមោទិតាជាយ៉ាងតតិនិកកណាសុបានសង្ឃាបិទីវកណាប្រាមកណាមហេសេណូគ្រាណូពួកនាគទាំងឡាយពួកគ្រុឌទាំងឡាយទេវតាទាំងឡាយព្រហ្មទាំងឡាយមានចិត្តរីករាយបានចូលមកកាន់ពោធិមណ្ឌលស្ថានស្រែកថ្វាយព្រះពរជ័យដល់ព្រះពោធិសត្វដែលជាមហាឫសីយ៉ាងនេះថាជ័យយោព្រះពុទ្ធដ៏មានសេរីព្រះអង្គឈ្នះមាហើយមាមានចិត្តបាបចោះចាញ់ព្រះអង្គហើយណាអញ្ចឹងគឺថានៅពេលដែលយើងប្រញាប់គឺយើងអាចសូត្របែបហ្នឹងបានហ្នឹងហើយអញ្ចឹងចប់ហើយនៅខាងក្រៅគីគីឡូឡាពេកខ្ញុំប្រកាសអាត្មាភាពសូមបញ្ចប់តែប៉ុណ្ណេះសូមចម្រើនពរលា។